ខ្ញុំចង់ផ្ដាំទៅដល់ LGBT ទាំងអស់ដែលកុំឲ្យមានអារម្មណ៍មួយថាលាក់បាំងក្នុងជីវិតរបស់ខ្លួនឯងយើងត្រូវលាតត្រដាងឡើងនៅក្នុងសង្គមឥឡូវគឺគេត្រូវការទទួលស្គាល់ការពិតអ្វីគ្រប់យ៉ាងទាំងអស់ហើយខ្ញុំសូមផ្ដាំទៅដល់ម៉ាក់ប៉ាទាំងអស់ដែលមានកូនច្រឹកដូចខ្ញុំឬមកក៏ស្រីស្រឡាញ់ស្រីទាំងអស់សូមឲ្យគាត់បើកចំហបេះដូងទទួលយកកូនផងអញ្ចឹងខ្ញុំអរគុណដល់ក្រុមអង្គការដែលបានជួយលើកតម្កើងក្រុមពួកខ្ញុំខ្ញុំអរគុណមែនទែនហើយខ្ញុំសប្បាយចិត្តទៀតនៅមានថ្ងៃហ្នឹងទៀតSurprise.